ហឹមស្ប៉ាហ្គាទីក្តៅអត់ហុយហ្នឹងហើយប្រហិតវិញណាអត់មានក្តៅអត់មានក្តៅអីមិនតិចត្រជាក់ត្រជាក់អញ្ចឹងរួចចុះបាញ់ស្រុងសយ៉ប៉ាតេដែលនៅក្នុងបាញ់ស្រុងសាច់ជ្រូកច្រាមដែលនៅក្នុងបាញ់ស្រុងមិនក៏ញ៉ាំបានស្ប៉ាហ្គាទីមិនបានអត់មានក្តៅអត់មានអីហុយហុយផ្សែងអីអញ្ចឹងប៉ាត់អឺសម្ពោះប្រហិតវិញមិនក៏អត់ព្រមហាមមានរៀងក្តៅក្តៅអីអញ្ចឹងចាបងអត់ខុសគ្នាជាមួយនឹងបាញ់ស្រុងទេបាញ់ស្រុងហេតុអីបានបងយល់ថាអាចញ៉ាំបាញ់ស្រុងបានកាទៀវកាត់កាទៀវអីហ្នឹងក៏អាចញ៉ាំបានកាទៀវឆាមិនអាចញ៉ាំត្រជាក់បានមិនក៏ស្ប៉ាហ្គាទីខ្ញុំបងញ៉ាំបែបត្រឹមតែក្តៅអ៊ុនៗល្មមអញ្ចឹងញ៉ាំអត់បានវាជាបន្ទុកដែលបងឲ្យបងយល់ថាស្ប៉ាហ្គាទីបើសិនជាក្តៅសម្រាប់បងអាហ្នឹងបានញ៉ាំបានតែតាមពិតហាងស្ប៉ាហ្គាទីហិលគឺយើងអត់ធ្វើដល់ក្តៅដល់លាកដល់ហុយផ្សែងទេបងគឺយើងធ្វើបែបអញ្ចឹងជា unique របស់ស្ប៉ាហ្គាទីហិលរបស់យើងដែលបើកលក់មក4ឆ្នាំជាងហើយហើយមានរហូតដល់6សាខាធំនិង2ទីតាំងតូចតូចអញ្ចឹងទាំងអស់មាន8ទីតាំងនៅក្នុងពេញរបស់យើងបងនៅក្នុងនៅស្ថមុខទូកំពូងសាដើមថ្កូវឈូកមាសបូរីលឹមចង្ហចកាដងពិភពថ្មីចកាដង តាខ្មៅដែរ ហើយនឹងវត្តទូអស័យកែវស្ប៉ាហ្គាទីរបស់យើងអត់សាច់មួយចានត្រឹមតែ4000រៀលស្ប៉ាហ្គាទីរសជាតិដើមពិសេសប្រចាំហាងតម្លៃ10000រៀលស្ប៉ាហ្គាទីរសជាតិដើមសាច់ប្រហិតសុតហ្នឹងគឺតម្លៃ8000រៀល perfect បងបងសាកសិនណាថាឆ្ងាញ់កម្រិតណា បងញ៉ាំលើកទី1ខ្ញុំហ៊ាននិយាយប្រាប់ថាគឺជាប់ចិត្តហ្មងបង បើនឹកឃើញចង់ញ៉ាំស្ប៉ាហ្គាទីត្រូវតែនឹកឃើញដល់ស្ប៉ាហ្គាទីហិលរសជាតិមានតម្លៃដូចគ្នាតែឆ្ងាញ់ជាង។